សូមសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកពីវិធីធ្វើ scrub និងម៉ាស់លាបមុខដោយប្រើម្សៅកាហ្វេរូបមន្តនេះនឹងធ្វើឲ្យស្បែករបស់អ្នករលោងនិងភ្លឺថ្លាបំបត្តិស្នាមអុចខ្មៅនិងកម្ចាត់ស្នាមជាំនៅលើស្បែកអ្នកនឹងភ្ញាក់ផ្អើលជាមួយនឹងលទ្ធផលដែលបង្ហាញនៅលើមុខរបស់អ្នកតាំងពីប្រើលើកដំបូងសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានចំណេះដឹងពេញលេញជាមួយនឹងរូបមន្តដ៏ល្អបំផុតសម្រាប់មុខដ៏ស្រស់ស្អាតរបស់អ្នកជំហានទី1វិធីធ្វើ scrub ដើម្បីធ្វើ scrub កាហ្វេនេះដំបូងអ្នកត្រូវការប្រេងដូងបន្ទាប់មកអ្នកត្រូវការស្ករសនិងគ្រឿងផ្សំពិសេសចុងក្រោយកាហ្វេវិធីធ្វើដំបូងអ្នកត្រូវដាក់ស្ករស1ស្លាបព្រាបាយបន្ទាប់មកអ្នកត្រូវបន្ថែមប្រេងដូង1ស្លាបព្រាបាយនិងចុងក្រោយបន្ថែមម្សៅកាហ្វេ1ស្លាបព្រាបាយត្រូវប្រកាសថាកូរវាឲ្យសព្វល្អកាហ្វេផ្ទុកនៅប្រភពសារធាតុប្រឆាំងអុកស៊ីតកម្មដ៏សម្បូរបែបដែលការពារស្បែករបស់យើងប្រឆាំងនឹងរ៉ាឌីកាល់សេរីដែលបំផ្លាញនិងធ្វើឲ្យយើងឆាប់ចាស់ជាតិកាហ្វេអ៊ីនដែលមាននៅក្នុងកាហ្វេជួយជំរុញស្បែកនិងធ្វើឲ្យប្រសើរឡើងនៅលំហូរឈាមទៅកាន់មុខរបស់យើងធ្វើឲ្យមើលទៅរលោងនិងភ្លឺថ្លាវាកំចាត់ស្នាមជ្រីវជ្រួញនិងការពារប្រឆាំងនឹងការបាត់បង់សំណើមដែលជាជម្រើសដ៏ល្អបំផុតសម្រាប់ការប្រឆាំងភាពចាស់បន្ទាប់ពីលាយវាឲ្យសព្វល្អហើយយក scrub នេះមកត្រដោះមុខរបស់អ្នកថ្នមៗក្នុងចលនាជារង្វង់រយៈពេល3នាទីបន្ទាប់មកលាងសម្អាតចេញជាមួយទឹកធម្មតានិងលាបក្រែមផ្ដល់សំណើមដល់មុខរបស់អ្នកជំហានទី2ម៉ាស់កាហ្វេក្នុងការធ្វើម៉ាស់នេះអ្នកត្រូវការម្សៅកាហ្វេបន្ទាប់មកអ្នកត្រូវការម្សៅអង្ករទឹកដោះគោនិងចុងក្រោយអ្នកត្រូវការទឹកឃ្មុំរបៀបធ្វើដំបូងអ្នកត្រូវដាក់ម្សៅអង្ករ1ស្លាបព្រាបាយចូលក្នុងចានស្អាតមួយបន្ទាប់មកបន្ថែមម្សៅកាហ្វេ1ស្លាបព្រាបាយនិងបន្ថែមទឹកឃ្មុំ1ស្លាបព្រាបាយលាយគ្រឿងផ្សំទាំង3បញ្ចូលគ្នារួចបន្ថែមទឹកដោះគោ1ស្លាបព្រាបាយលាយវាឲ្យសព្វល្អលាបល្បាយនេះពេញផ្ទៃមុខនិងករបស់អ្នកហើយទុកចោលរយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកត្រជាក់ម៉ាស់បិទមុខនេះនឹងជួយអ្នកក្នុងការបំបត្តិស្នាមជាំដោយសារកម្ដៅថ្ងៃបំបត្តិស្នាមអុចខ្មៅមុននឹងជាំក្នុងរយៈពេល2ឬ3ថ្ងៃកាហ្វេជួយបំបត្តិការខូចខាតពីកាំរស្មី UV ប្រសិនបើអ្នកត្រូវកម្ដៅថ្ងៃច្រើនពេកនៅពេលដែលប្រើម៉ាស់នេះធ្វើឲ្យស្បែកស្រស់ស្អាតភ្លឺថ្លាវាក៏នឹងជួយរឹតបន្តឹងស្បែកផងដែរដែលបង្ហាញពីភាពក្មេងជាងវ័យមុខរបស់អ្នកនឹងមើលទៅក្មេងជាងវ័យដល់ទៅរាប់ឆ្នាំប្រសិនបើអ្នកបន្តប្រើម៉ាស់នេះជាប្រចាំខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត